John Kennedy. John Kennedy គឺ ជា ប្រធានាធិបតី ទី 35 របស់ សហរដ្ឋ អាមេរិក ដែល ទទួល បាន នូវ ការ ពេញនិយម ក្នុង ប្រវត្តិ សាស្ត្រ នយោបាយ សហរដ្ឋ អាមេរិក គាត់ បាន ឧទ្ទិស ខ្លួន ដើម្បី ជាតិ និង ធ្វើ ជា គំរូ ដល់ មនុស្ស ទូ ទាំង ប្រទេស ហើយ ទស្សនៈ មួយ ចំនួន របស់ គាត់ គួរ ជា ទី សិក្សា ពន់ ពេក មាន ពាក្យ មួយ ឃ្លា ដែល គេ ពេញនិយម ដែល ចេញ ពី សម្ដី ផ្ទាល់ របស់ ប្រធានាធិបតី John Kennedy គាត់ បាន លើក ឡើង ថា កុំ សួរ ប្រទេស ជាតិ ថា ដល់ អ្វី ខ្លះ ដល់ អ្នក អ្នក ត្រូវ សួរ ខ្លួន ឯង វិញ ថា តើ អ្នក ធ្វើ អ្វី ខ្លះ ដល់ ប្រទេស ជាតិ នេះ គឺ ជា ទស្សនៈ មួយ ដែល នៅ ជាប់ ចិត្ត មនុស្ស ទូ ទាំង ពិភព លោក រហូត មក ដល់ សព្វ ថ្ងៃ ហើយ បង្ហាញ ឲ្យ ឃើញ ថា ការ តាំង ចិត្ត មោះ មុត ក្នុង ការ ស្រឡាញ់ ជាតិ ដែល ប្រជា ជន ម្នាក់ ម្នាក់ មាន ចំពោះ ជាតិ ខ្លួន ឯង ប្រទេស ណា ដែល មាន ប្រជា ជន ហ៊ាន លះ បង់ ជា ជាង ប្រទេស ដែល មាន ប្រជា ជន អាត្មា និយម នោះ ប្រទេស នោះ នឹង មាន ភាព រីក ចម្រើន រុង រឿង គង់ វង្ស ជា ជាង ប្រទេស ឯ ទៀត ហេតុ នេះ ការ បណ្ដុះ ក្តី ស្រឡាញ់ ប្រទេស ជាតិ គឺ ជា រឿង សំខាន់ ហើយ ដែល ត្រូវ ធ្វើ តាំង ពី យុវភាព ក្រៅ ពី មនុស្ស ចាស់ ក៏ ត្រូវ ធ្វើ ឲ្យ ខ្លួន ក្លាយ ជា ជន គំរូ ផង ដែរ កត្តា ទាំង អស់ នេះ ហើយ គឺ សុទ្ធ តែ ធ្វើ ឲ្យ ក្មេង ធំ ឡើង ក្លាយ ជា មនុស្ស មួយ ដែល ស្រឡាញ់ ប្រទេស ជាតិ ប្រទេស ណា ដែល មាន ប្រជា ជន ស្រឡាញ់ ត្រូវ ធ្វើ ឲ្យ ប្រទេស នោះ ស្ថិត ថេ ជា ជាង ប្រទេស ដទៃ ទៀត ព្រោះ ការ ស្រឡាញ់ ជាតិ ធ្វើ ឲ្យ មាន ការ សាមគ្គី ក៏ ដូច ជា ភាព រឹង មាំ សត្រូវ ក៏ ពិបាក ក្នុង ការ បំផ្លិច បំផ្លាញ John Hammond ក៏ មាន ពាក្យ មួយ ឃ្លា ផង ដែរ ដែល លោក បាន បន្ត លើក ឡើង ថា មនុស្ស អាច នឹង ស្លាប់ តែ គំនិត របស់ គេ គឺ នៅ មាន ជីវិត គំនិត របស់ មនុស្ស គឺ មាន ភាព អមតៈ ទោះ ជា ម្ចាស់ គំនិត នោះ ស្លាប់ ក៏ ដោយ ក៏ គំនិត ក៏ នៅ មាន បន្ត ហើយ គំនិត ដ៏ ល្អ ដែល មាន ប្រយោជន៍ នោះ គឺ ដល់ មនុស្ស ឯ ទៀត ហើយ កាន់ ជា ទី ទទួល ស្គាល់ និង ចង់ ចាំ យូរ អង្វែង ត ទៅ ទៀត ចំពោះ ប្រទេស ជាតិ ដែល មាន ប្រយោជន៍ គឺ ជា រឿង សំខាន់ ឥត គណនា ព្រោះ មនុស្ស ទោះ មាន សមត្ថភាព មាន ប្រយោជន៍ ដល់ ជាតិ ប៉ុណ្ណា ក៏ ស្លាប់ ទៅ មិន យក សមត្ថភាព ទៅ ជាមួយ ដែរ មិនតែ ប៉ុណ្ណោះ អាច ធ្វើ ឲ្យ ប្រទេស ធ្លាក់ ដុនដា ផង ដែរ តែ គំនិត គឺ នៅ គង់ វង្ស ហើយ អាច បង្កើត ប្រយោជន៍ បន្ត ទៀត បាន ទស្សនៈ មួយ លើក ឡើង ថា ចូល លើក ទោស ឲ្យ សត្រូវ របស់ អ្នក តែ កុំ ភ្លេច ពួក គេ ពេល ណា ប្រឈម មុខ ទៅ នឹង សត្រូវ កំណាច សូម កុំ ប្រកាន់ ទោស ខឹង ហើយ នឹង ចូល អធិស្ឋាន ដល់ គេ ព្រោះ ការ ខឹង ស្អប់ គឺ នាំ មិន នាំ ប្រយោជន៍ អ្វី ឡើយ ហើយ មានតែ ធ្វើ ឲ្យ យើង នឹង ល្អ កក តែ ប៉ុណ្ណោះ ប៉ុន្តែ ជា ការ អធិស្ឋាន យ៉ាង ណា ក៏ ដោយ គឺ ត្រូវ ចង់ ចាំ ថា ដើម្បី ដាស់ តឿន ខ្លួន ឲ្យ ប្រុង ប្រយ័ត្ន នៅ លើ ក្រោយ ជីវិត តែ តែ មាន សត្រូវ មិន អាច ជៀស បាន ហើយ ទោះ ជា ចិត្ត របស់ យើង ក៏ មាន ក៏ មិន កំណាច់ ខុស ខើ ដាក់ គេ វិញ ដែរ ក៏ ត្រូវ ចេះ ការ ពារ ខ្លួន ព្រោះ ការ ពារ ខ្លួន គឺ ជា រឿង មួយ ដែល យើង ធ្វើ ចាំ បាច់ ហើយ បើ យើង កាន់ តែ ដឹង ថា សត្រូវ ទៅ ទី ណា ហើយ អ្នក នៅ ទី ហើយ អ្នក នៅ ទី ណា ទៀត នោះ គឺ កាន់ តែ ការ ពារ បាន ល្អ ការ មិន មើល ស្រាល តាំង ពី ដំបូង ដំបូង ប្រសើរ ជា ជាង បង្គួយ ដោះ ស្រាយ បញ្ហា នាំ ឲ្យ ខាត បង នៅ ពេល ក្រោយ កំពោះ មនុស្ស ទាំង ឡាយ ក៏ ដូច គ្នា នេះ ដែរ ទោះ ជា មាន ភាព ឆ្លាត វៃ ខ្លាំង ប៉ុណ្ណា ក៏ ត្រូវ ចេះ អធិស្ឋាន ដល់ សត្រូវ ជា ជាង តប តោះ ដោយ ហិង្សា ព្រោះ ការ ចេះ អធិស្ឋាន តាំង ពី ពេល នោះ មក គឺ ជា ការ បញ្ចប់ ចំនួន នានា កាន់ តែ ងាយ ប៉ុន្តែ យ៉ាង ណា ក៏ ដោយ ក៏កុំបោះបង់នៅការការពារខ្លួនព្រោះមនុស្សអាក្រក់ច្រើនតែមើលរំលងនៅការអភ័យទោសរបស់យើងបាទសូមអរគុណ